3733មានឋានៈថ្មីមកជូឡាងនៅផ្ទះប្រៀបដូចជាមានចំណុចពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នក ចាថាកូនចៅឈប់ចាញ់បាល់បរទេសដែលប្រើសាធិគីមីបំផ្លាញប្រមាយកូនគៀនិងសុខភាពខ្លួនឯងទៀតហើយកូនចៅបដិញ្ញាដាំដើមជីវិតនៅមិនប្រើថ្នាំគីមីគ្រប់ប្រភេទដើម្បីសងគុណទៅដល់ព្រះអង្គវិញចានេះគឺជាម៉ោងទី3ចានៅក្នុងកម្មវិធីរបស់យើងពីសានិវិជ្ជអន្តរកម្មពិសេសបរិយ 5 บาทแต่ทางสมบูรณ์ดำใจซีดำใจแต่สรอกกันก้มใจบ้างจ้าโชคซีแต่ดำใจถอดด้วยตนามจ้าอ่ะก็จะโชคมวยมันนึ่งนางไงในขนมกันที่ไปเยี่ยมสมัยบางนี้เอาก็ตะกอนฟูลงจ้าเนี่ยจ้าดาลอ๋อเจ๊ก็คือวิมินคือปาริคาเชิญสมัยตู้สัตว์ได้บ่าวลูกเนี่ยอ่ะแล้วนั่นคือมีนแอบโดยหนึ่งโดยโดยยังไงโดยที่สามนางไงโดยโดยในกองฟูลงนางไงโดยเวลาไงทำไมโดยจ้านางไงประมาณกลมเพลกะในกองฟูลงมีนโดยนะมีนใส่หนังสะจ้าจ้า ก็บ้านอ่ะแต่พัดเมียนแมนแต่เนี่ยเด็กโดยสายเองใช่ฮะโดยสมัยนางไงโดยแต่เจ้าเวียดนามก็รู้กันใหญ่โดยยังไงนะจ้าจ้าสมัยเนี่ยแล้วก็ช่างบ้านกองฟูลงเมียนตังปีพาวเวอร์แบงค์สายชนังสะกะให้ต่างอ้อนั่งคืออาจจะเป็นโชว์กองฟูลงเดี๋ยวจะเตะหาไว้พิเศษนั่งคือแกเมียนแอปเตี้ยพองจ้าไอ้ดาวน์โหลดแอปนั่งมาขนมตู้สับได้บอกลูกเนี่ยเฮาอย่างเอ็กซ์เพรสเตอร์ไอ้เฮาอย่างเมียนโลตไลอย่างเมียน ปัจจัยปิติตังไอ้จังเตอร์จังสมัยเด็กก็ช่างดาวน์โหลดคอนฟูลงสูว่าแต่เซตตาเปีย โอเอ็นมากอนฟูลงมาจะคือบ้านไอ้จ้าเลยจะสับแต่ต้องสนับความมีบันทายโซนดับประมุ่ยประมปีใบดองโซนเจ็ดสับประมปีมาเอามาใส่ตะดาโกฟรังเบเบวิงคือเมียนกัมพูชีโดสบอกกระป๋องอ่ะสมัยเด็กก็เจียแต่จนช้าหายกอดช่างพโดยอมมาใส่ตะดาโกคืออักมันจ้าสมัยต่างอักเนียเมียนสบอกกระป๋องเล็กมุ้ยเล็กปีเล็กใบตัวริทอมจำนวนมาแก จ่าลูกในไอโดบานใบกระป๋องแสดงเนี่ยปลาปีกระป๋องคือมวยกระป๋องที่เนี่ยลู่ให้นางเนี่ยได้กอดเมียนสมบอกกระป๋องเหล็กบุญจ่าจำนวนมาแก่คือโดบานปีกระป๋องเสียมาใส่ตะดาโกฟรังเบเบจ่าเออมวยกระป๋องสำหรับเนี่ยติ้งเอ้ยนางมวยกระป๋องที่สำหรับเนี่ยลู่ก็มีบรรทายในตู้สับแต่ต้องคือโซนดับปีปรำใบร้อยปรำบุญปรำปีร้อยมาไพ่มวยหนึ่งสตอมจ่า ใช่อากุนแต่การทำเรียนมาสตอมปัจจัยการเชื่อมมาไปข้างประเทศญี่ปุ่นน้อมโจรเนี่ยจำเนียงข้างคณะทางเพราะว่าในประเทศกัมพูชาบางยังคือเชื่อมมาไพ่ชนะมาหายสตอมตราบานฉลองการการตรวจประเด็นคนเพียบเช่นปีละโบยังตรำตรายในข้างประเทศไทยสตอมคือจะทำในเมืองคนสมบัติขั้วเฟดองนางเมียนนำลายซัมรุมสตอมลงในไอแต่ต้องใจใจบรรโตตามระยะเลยตุลสับโซนไกสปีปรำใบร้อยปีร้อยแปดสับใบโซนไกสปีปรำใบร้อยปีร้อยแปดสับใบจานบรรโตจานแต่ดาลเนี่ยประทับในขนมกันที่บางยังอากุนแต่ดา กูบูตาเคเอลซีจ่าจังคลายเชียมจ่าตระเตอร์หรือมาซินโจรระบักกูบูตานำมวยกับบ้านคือสัวคลังหน้าดำเนินละอสำหรับการสิกอกับเชียกับกูบูตาเคเบเดียลีซิงบ้านบางดำนาการประดาวชูลูกเนี่ยคลายเชียมจ่าตระเตอร์หรือมาซินโจรระบักกูบูตาอันนี้คือมีการบ้านดำรวจตราการประเทียบให้การบังนั่นคือมีชราจมเรือในการประดาวอันตีนมีผิวระแหะให้นางมันเหมือนกับดำไหลสบายบันไทม์เต้ดำนาการหรือมีพิงงี้สู้ให้ประกอบดาวสบายละอจุนแต่การอันตีนจนเนี่ย ก็ช่างดังพอมีบรรทายจะส่งแต่ตรงแต่การใดกูใจใจกูบุตรเดินเดินจับแต่บาลูกเนี่ยจากกูบุตรลีซิ่งขบวเดียจุ่มเรื่องละอ้อขนมชัดกะสิกอกัมพูชีจะให้นั่งส่งมากกว่าบรรทัดแต่ดาวเคดเคดับยูเลดี้สรุมจะสละในตะกอเมียนปัญหารูปสตรีดูจิกาทะเลซอจะมวยดำหนะรอยยบบรรจับปัญหารูปสตรีจะส่วนน้องพอมีบรรทายอันโจแต่การเพกกะโตเคดับยูสรุมหรือก็เลตุสับแต่ตรงส่งจะสับปรำปีมาไพปี3 บ่ย 60 มวยจ้าดาสมหึงสนะฮะมั้ยสมวิบัติครัวซาลูกปูแล้วก็มันแตะตองมาอ่ะน่ะบ่งปปนกอดนั้นจ้าปีเนี่ยกอดนั้นคือสลั่งគ្នាอยู่ให้ปន្តែก็ใบกอดเหตุการณ์ជាមួយគ្នាอยู่ให้ปន្តែใบគ្នាก็อย่าไปหิงอยู่ได้ให้กอดหัวไงนั้นคือมีนปปนทําไมใหญ่จังปปนนางบักกอดนั้นคือในออสเตรเลียជាមួយកូនផងជាមួយកូនគាត់ 3 នាក់អូចាដល់ពេលให้ទៅกอดจัง
កូនគាត់ហ្នឹងគឺអត់ដែរចេះសួរសុខទុក្ខគាត់ទេចាគាត់គ្រាន់តែពេលណាដែរឲ្យមករកគាត់សួរសុខទុក្ខគាត់ហ្នឹងតែពេលណាដែលត្រូវការលុយចាដល់ពេលហើយទៅក៏គាត់ចេះតែផ្ញើលុយឲ្យអីចឹងណាបងចាចាដល់ពេលហើយទៅគាត់ក៏ផ្ញើលុយឲ្យទៅកូនដល់ពេលពេលខ្លះទៅគាត់នឹកកូនគាត់ឆាតទៅរកកូនអីចឹងទៅអីកូនហ្នឹងក៏អត់លើកអត់ចេះសួរសុខទុក្ខអត់លើកក៏អត់រីプライឆាតគាត់អីចឹងណាចាដល់ពេលហើយគាត់ក៏ចង់សួរថាអញ្ចេះថាអីគួរតែធ្វើបែបម៉េចដើម្បីឲ្យកូនគាត់ហ្នឹងមកសិស្សនាជាមួយគាត់ឆាតលេងជាមួយគាត់រាល់ថ្ងៃនិយាយជាមួយគាត់រាល់ថ្ងៃអីចឹងណាដោយសារតែគាត់ចេះនឹកកូនគាត់ដែរកុំឲ្យតែកូនគាត់ហ្នឹងមករកគាត់តែពេលណាដែរមករកពេលគាត់ពេលណាដែរអើយមកត្រូវការលុយហ្នឹងហើយចាហើយចោះកូនគាត់ហ្នឹង3នាក់ហ្នឹងគឺសិតតែកូនគាត់បង្កើតជាមួយនឹងប្រពន្ធមុនទៅហ៎ហើយគេទៅនៅនៅយូរនៅយូរហើយគេមានឪពុកគេមានឪពុកថ្មីអត់ទេគេទៅ2នាក់គាត់ហ្នឹងគឺមុនពេលគាត់បែកគ្នាហ្នឹងគាត់ក៏មានប្រពន្ធថ្មីហើយប្រពន្ធដើមរបស់គាត់ហ្នឹងក៏មានប្តីថ្មីដែរអូចាមានប្តីប្រពន្ធចាកូនធំធំអស់នៅធំហីកូនធំធំអស់ហីចាំមានប្រពន្ធគាត់ក៏មានប្តីកូនធ្វើការតាំងរៀងនេះចាំដល់8ស្រុកគេកូនចេញធ្វើការប្រងព្រឹត្តនេះអូស្ត្រាលីភាគច្រើនចង់ឲ្យថាខ្មែរយើងក៏មានប្រជាប្រដ្ឋរបស់យើងគាត់ទៅបញ្ជូនទៅអូស្ត្រាលីច្រើនដែរខ្ញុំក៏មានមិត្តភក្តិដែលគាត់ទៅអូស្ត្រាលីទៅអីអញ្ចឹងដែរពេលដែលគេទៅភាគច្រើនគេមានម៉ោងរៀនផ្សេងម៉ោងការងារផ្សេងត្រូវហើយចាហើយគេរៀនអត់ច្រើនទេថ្ងៃគេរៀនយ៉ាងច្រើន3ម៉ោងអីហ្នឹង3ម៉ោងការងារគេធ្វើ4ម៉ោងទៀតជួនកាល1ម៉ោងគេធ្វើការត្រឹមតែ4 5ម៉ោងគាត់ថា1ម៉ោង10ដុល្លារអញ្ចឹងទៅមួយថ្ងៃធ្វើតែ5ម៉ោងក៏អញ្ចឹងខ្លួនឯងរស់ដែរហ្នឹងហើយយើងអាចធ្វើការសារទឹកនិយាយទៅគឺមួយខែគេកំណត់ឲ្យយើងធ្វើការប៉ុន្មានម៉ោងយើងអាចធ្វើច័ន្ទសុខក៏បានធ្វើសារទឹកក៏បានដែរបើស្អីយើងធ្វើច័ន្ទសុខមួយថ្ងៃយើងអាចត្រឹម2ឬ3ម៉ោងយ៉ាងច្រើនឬ4ម៉ោងតែបើយើងធ្វើការសារទឹកយើងអាច full time វិញអញ្ចឹងណាធ្វើម៉េចតតាមមួយខែនឹងឲ្យគ្រប់ចំនួនម៉ោងដែលគេបានឲ្យយើងនឹងហើយយើងអាចធ្វើជាកាត់ខែក៏បានធ្វើកាត់ម៉ោងនឹងក៏បានដោយបងមនិតនិយាយអញ្ចឹងតែសំខាន់អ្វីដែលសំខាន់ណាមិនក៏បានកូនគាត់ទៅណោះហើយមកទៀមទាលុយគាត់ទៀតចាទៅសួរថាពេលដែលគាត់ទៀមទាហ្នឹងមិនគាត់យកទៅបង់សាលាតែជាធម្មតាដូចនិយាយអញ្ចឹងខ្ញុំស្គាល់គ្នាជាមួយខ្ញុំមានមិត្តភក្តិចិត្តស្និទ្ធទៀតណាដែលគាត់ទៅរៀននៅអូស្ត្រាលីហ្នឹងណាគាត់មិនដែលទាំងអស់លុយម៉ាក់គាត់មករៀលផងមានតែផ្ញើឲ្យទៀតចាចាហើយនេះកូនតា3នាក់នៅទៀមទាចា5គីឡូគាត់អាចនឹងទាហ្នឹងវាក្រុមការបច្ចេកពីម្ដាយអញ្ចឹងបានចង់ដឹងថាកូនរបស់គាត់ហ្នឹងប៉ុណ្ណាអស់ហើយបើសិននេះធំហើយដល់ថ្នាក់រៀនដល់អីហើយព្រោះក្មេងស្រុកគេអត់ដូចស្រុកយើងទេត្រូវហើយអត់ដូចគ្នាគេរឹងមាំចាគេរឹងមាំហើយគេរៀនបដាគេធ្វើការបដាហើយចាអញ្ចឹងឥនេះក៏លោថាម្ដាយគាត់ជាអ្នកបច្ចេកឲ្យទៀមទាក្នុងនាមជាឪពុកក៏ត្រូវផ្ដល់អាហារកិច្ចផ្ដល់អីឲ្យកូនដែរក៏លោថាពីទុយលពូអត់បានគ្រប់គង់អត់បានផ្ដល់អីអញ្ចឹងទៅចាចាឬក៏គាត់វាមានបញ្ហាសេដ្ឋកិច្ចមែនតើអញ្ចឹងលពូមិនផ្ញើលុយឲ្យសួរតិចទៅសួរច្បាស់ទៅយើងចង់ដឹងសុខទុក្ខកូនកូនឯងម៉េចលុយនឹងរដងនឹងប៉ាឲ្យប៉ុណ្ណឹងកូនយកទៅធ្វើអីកូនចាយក្រាន់អត់យើងសួរបែបគាត់អញ្ចឹងវិញកាលណាតើយើងចេះតែឲ្យយើងលឿនថាយើងឲ្យគាត់ញឹកពេកចឹងអញ្ចឹងពេលខ្លះគាត់ក៏ក្រែងចិត្តក្នុងការយកដែរចាអត់ទេតែគាត់និយាយមកហ្នឹងគឺមានតែកូនគាត់ត្រូវការតលុយគាត់ប៉ុន្តែពេលអ្វីដែលគាត់សួរមកហ្នឹងអាលុយអាចយល់ពីអារម្មណ៍គាត់ចែកបងមនិតមានថារឿងលុយដែលគាត់ឲ្យទៅវាមានសំខាន់ទេព្រោះគាត់ដឹងថាគាត់ក៏ជាឪពុកម្នាក់ដែលត្រូវមានទំនួលខុសត្រូវលើកូនដែរទើបកូនសុំលុយអូខេគាត់ឲ្យអត់តែកូនសុំគាត់ឲ្យប៉ុន្តែសំខាន់កូនគាត់ហ្នឹងមកត្រូវរើមួយគាត់ហ្នឹងតែពេលសុំលុយតែពេលអត់លុយមិនឃើញឪពុកហ្នឹងហើយដល់ពេលអញ្ចឹងគាត់ថាគាត់ពិបាកចិត្តណាព្រោះដោយសារគាត់នៅឆ្ងាយពីកូនណាអញ្ចឹងពេលណាដែលគាត់ចង់សួរសុខទុក្ខកូនកូននឹងបែរជារីកឲ្យអត់ reply គាត់អត់តបគាត់អត់សួរសុខទុក្ខគាត់មករកគាត់តែពេលត្រូវការលុយអញ្ចឹងគាត់សួរយើងត្រូវធ្វើម៉េចគាត់ត្រូវធ្វើម៉េចដើម្បីហាមានវិធីសាស្ត្រអីនិយាយមួយកូនទៅឲ្យកូននឹង reply ឲ្យចេះសួរសុខទុក្ខគាត់ឬក៏ care ពីគាត់អីអញ្ចឹងណាហ្នឹងឥឡូវបើយើងជាកូនវិញបើខ្ញុំជាកូនខ្ញុំអត់មានហេតុផលអីត្រូវធ្វើអញ្ចឹងបងចាំមានកូនគេអត់ស្រឡាញ់គាត់គាត់អត់មានមនោចេតនាគាត់អត់មានមនោចេតនាមួយគាត់ទេដល់ពេលអញ្ចឹងចង់សួរថាចង់ការដែលលពូបាយជាមួយនឹងម្ដាយប្រពន្ធមុនរបស់ពូនោះលពូបាយទាំងកូនយុប្រមាណក៏លោថាកូនវាអត់មានមនោសញ្ចេតនាជាមួយនឹងឪពុកសោះមិនបានចាត់ទុកលពូជាឪពុកហងចាត់លពូទុកជាឪពុកលុះត្រាណាតែគាត់ត្រូវការហើយត្រូវការដូចនិយាយអញ្ចឹងក្មេងនៅស្រុកគេអត់ដូចយើងទេនៅស្រុកយើងអ្នកខ្លះរៀនតចប់នៅចាយលុយឪពុកម្ដាយទៀតនៅស្រុកគេតែគេចេញបដាគឺគេត្រូវតែរៀនធ្វើការបដាហ្មងអញ្ចឹងចង់ឲ្យហាពេលដែលគាត់ទៀមទាហ្នឹងវា
អាចនឹងក្រុមការបច្ចេកបោះប្រពន្ធក្រោយបោះពូអីអញ្ចឹងទៅព្រោះឃើញថាពូធូធាដែរឬក៏អាចពេលពីតូចមកលពូអត់ដែរផ្គត់ផ្គង់កូនអញ្ចឹងក្នុងនាមយើងឪពុកយើងក៏ត្រូវតែមានទំនួលខុសត្រូវខ្លះដែរតែកុំឲ្យវាពេកបើមិនអញ្ចឹងលពូមិនឲ្យក៏ត្រូវមិនផ្ញើពីនេះទៅអូស្ត្រាលីផ្ញើ150ដុល្លារណាលោកយ៉ាងហោចណាស់ក៏ត្រឹម500ទៅ1000 2000 3000វាទៅតាមលទ្ធភាពអញ្ចឹងលពូមិនឲ្យលុយគាត់ក៏ត្រូវសួរដែរហើយយើងសាកបែមកមើលយើងវិញថាពេលដែលពីទូចហ្នឹងយើងបានផ្ដាល់ទូនីតិឬក៏បានធ្វើអ្វីខ្លះសម្រាប់គាត់ដែលយើងជាឪពុកនេះមានបានផ្ដល់ទូនីតិនឹងទៅគាត់អត់ឬក៏ដូចនិយាយតដាលបើលពុះបាយជាមួយប្រពន្ធពូតាំងពីតូចកូននឹងគឺអត់មានមនោសញ្ចេតនាជាមួយយើងទេជាពិសេសក្មេងនៅស្រុកគេទៀតចាក្មេងនៅស្រុកគេមិនបាច់ចាំថាតើយើងបាយគ្នាអញ្ចឹងសំបីតាឪពុកម្ដាយព្រោះបាត់សោះដែរបានជួបគ្នាព្រោះដោយលោកគ្រូនិយាយអញ្ចឹងជួបគ្នាតាព្រលឹមឡើងហើយម៉ាំអេចឹងទៅហើយដល់ពេលល្ងាចឡើងទៅទួបគ្នាបន្តិចចឹងទៅទៅបន្ទប់ទៅដេករៀងៗខ្លួនឯងរបៀបចឹងទៅចិត្តតម្រុំតែលពូអត់បាននៅក្បែរគាត់មានឈ្មោះតែឪពុកផងចាអរគុណតាសូមបងមានបន្តចាពីរចនាអូនចាចាបងគឺបានទទួលបានពីប្រិមិត្តអ្នកស្ដាប់របស់យើងគឺបងស្រីនៅខាងខេត្តកពតចាគាត់មានបញ្ហាគ្រួសារដែរបងចាគឺគាត់បានប្រាប់ថាចេគាត់នឹងគ្រួសាររបស់គាត់នឹងរៀបការមួយគ្នាបាន3ឆ្នាំជាងហើយចាហើយក៏មានកូនប្រុសស្រីដែរចាប៉ុន្តែប្តីរបស់គាត់គឺអត់ហួរនៅមួយគាត់ទេគាត់អីគាត់ធ្វើពលករនៅខាងប្រទេសម៉ាឡេស៊ីហ៎បងចាចាប៉ុន្តែប្តីរបស់គាត់គាត់អត់ដឹងថាម៉េចទេមានអារម្មណ៍ថាដូចជាចង់កាត់ផ្តាច់មនោសញ្ចេតនាគ្រួសាររបស់គាត់ផ្ទាល់ខាងសាច់ញាតិស្រីនឹងគឺគាត់អត់តាក់តងហ្មងចាហួរពេលដែលគាត់ខទៅតាក់តងសួរសុខទុក្ខម្ដាយរបស់គាត់នឹងគឺប្តីរបស់គាត់តែងតែខឹងចាតែងតែខឹងហើយអាយអរគុណគាត់អ្នកទៅម៉ាឡេប្តីឬក៏ប្រពន្ធប្តីបងប្តីប្តីដល់ពេលប្តីគាត់ខោពីម៉ាឡេមកសួរសុខទុក្ខនឹងគឺអត់ចង់ឲ្យនិយាយហ្មងអត់ទេបងចង់និយាយថាចេះគាត់អត់ហ៊ាននឹងមួយគ្នាទេប៉ុន្តែប្តីរបស់គាត់នឹងគឺចង់លក្ខណៈថាចង់ឲ្យគាត់ផ្ដាច់ទំនាក់ទំនងជាមួយនឹងគ្រួសារគាត់តែម្ដងចាគាត់នឹងថាមកពីមូលហេតុអីឯងហើយពេលដែលគាត់រៀបការនឹងក៏គាត់អត់បានចូលឯតាសវលគ្នាដែរគ្រាន់តែមានសម្បត្តិអពីពីពីចាហើយគាត់ក៏ធ្លាប់មានបញ្ហាមួយប្តីរបស់គាត់នឹងដែរជាច្រើនលើកច្រើនសារហើយគាត់ក៏បានទៅថាលែងលះពួកគាត់ដូចធំអត់បានអញ្ចឹងណាបងប៉ុន្តែប្តីរបស់គាត់គឺអត់លែងលះទេប្តីគាត់ខ្មែរមែនឬក៏ម៉ាឡេខ្មែរបងខ្មែរតែទៅធ្វើការនៅម៉ាឡេទាំងពីរនេះអត់ទេតែម្នាក់ទេចាតែប្តីគាត់ទេហើយគាត់រងងាយគឺរស់នៅជាមួយនឹងខាងម្ដាយក្មេកចាចាហ៊ុននៅតែពីអ្នកម្ដាយក្មេកនៅចុះបើនៅឆ្ងាយពីគ្នាហើយបានជាគេ care គាត់ទៅនេះម៉េចចាបងឆ្ងាយពីគ្នានិយាយទៅចុះមកគាត់ឆ្ងល់ចាចាហើយលុយកាក់ដែលផ្ញើមកឲ្យគាត់នឹងដឹងតែផ្ញើមកប៉ុន្តែអត់ឲ្យបាត់មកកាក់ម៉ាស៊ីននេះសួរនាំរហូតចាសួរនាំរហូតបងហើយពេលដែលគាត់សម្រាក់បានមកស្រុកខ្មែរវិញអញ្ចឹងណាគឺសួរគ្រប់បែបយ៉ាងទាំងអស់ពីអ្នកចិត្តខាងភូមិផងលបងថាគាត់នឹងទៅណាខ្លះទៅណាខ្លះចាហើយលក្ខណៈថាដូចជាលក្ខណៈប្រខាំងធ្វើបាបគាត់ហ្មងបងធ្វើបាបផ្លូវចិត្តគាត់អត់ប្រើហង្សាប៉ុន្តែធ្វើបាបផ្លូវចិត្តគាត់ហើយគាត់ចង់សួរថាអញ្ចេះអើយពេលបើសិនជាគាត់បើសិនជាគាត់លែងលះជាមួយនឹងស្វាមីរបស់គាត់នឹងតែគាត់អាចទទួលបានអីខ្លះអត់ព្រោះពេលដែលគាត់រៀបការនឹងគឺអត់មានអេតាសិវលទេហើយប្លង់ផ្ទះប្លង់ដីគឺគេកាត់ឈ្មោះតែប្តីតែប្តីគាត់នឹងកាត់ឈ្មោះតែម្នាក់ឯងទេអត់មានឈ្មោះគាត់រួមចំណាយទេអញ្ចឹងគាត់ចង់សួរថាបើសិនជាគាត់លែងលះតែគាត់អាចទទួលបានអីខ្លះអត់សម្រាប់ចិញ្ចឹមកូនមានកូនដែរផោស្រីផោចាពីរទាំងផោទាំងស្រីចាកូនពីរនាក់ផោស្រីណោះចាបើសួរថាលែងគ្នាហើយបានអីខ្លះអត់ហើយគាត់អត់មានអត្តាសម្បត្តិមានអត់បានចុះសម្បត្តិអពាពីមានណាហាពួកគាត់បានការបើត្រឹមច្បាប់ការគាត់មានប៉ុន្តែគាត់បានចុះសម្បត្តិអពាពីអានេះគេហៅថាអត្តាសវលចាហ្នឹងសំខាន់ថាពេលទ្រព្យសម្បត្តិដែលគាត់បានហ្នឹងក្រោយរៀបការឬមុនរៀបការដូចជាការទិញដីឬការទិញផ្ទះនេះចាហើយទោះបីជាគាត់មានទ្រព្យសម្បត្តិប៉ុន្តែគាត់មានកូនអញ្ចឹងបើសិនជាគាត់មានកូនហើយគាត់ចង់លែងតែវាដូចជាអត់ដល់ថ្នាក់ដែលត្រូវថាលែងណាហើយបងអាចកាត់ម្ដងទៀតព្រោះរឿងហ្នឹងចង់ឲ្យបងពិភាក្សាជាមួយនឹងម្ដាយខ្លួនឯងហើយនឹងអាចសួរម៉ែក្មេកយើងហ្មងឬក៏ម៉ែក្មេកហ្នឹងគេតាមកូនគេដែរបើសិនជាម៉ែក្មេកហ្នឹងតាមកូនគេដែរនឹងរឿងបាក់ទៅនៅតិចចាំបងនិយាយទៅម្ដាយក្មេកគាត់ហ្នឹងតាមកូនប្រុសគាត់ដែរពេលដែលមានបញ្ហាអញ្ចឹងគ្រាន់តែដឹងថាមានបញ្ហាឯកសារតាក់តងជាមួយដីធ្លីផ្ទះអីវិញគឺយកលាក់ទុកទាំងអស់ចាយកលក្ខទាំងអស់និយាយទៅគាត់ធ្លាប់មានចំនួនជាមួយនឹងខាងម្ដាយក្មេកហើយ
ក៏ធ្លាប់បណ្ដេញគាត់ចេញពីនឹងដែរគាត់ហួតទៅហៅប្រធានភូមិឲ្យជួយប៉ុន្តែគេអត់ហ៊ានជួយខ្ញុំអត់ដឹងថាគាត់ថាអត់ដឹងថាគេទៅនិយាយមួយប្រធានភូមិអីមិនអញ្ចឹងចំណុចកន្លែងហ្នឹងតាមពិតទៅគាត់គឺជាយ៉ាបើសិនជាគាត់មានមុខរបរឬក៏មានការងាររកស៊ីខ្លួនឯងខ្ញុំគាត់ថាគាត់ប្រហែលជាអត់បាច់មកត្រូវឈឺក្បាលវល់មុខឬក៏ពិបាកចិត្តនឹងរឿងដែលកំពុងតែកើតមានទេព្រោះអីគាត់មានចំណូលខ្លួនឯងចាគាត់អាចនឹងរស់នៅស្រួលនៅពេលដែលអត់ប្តីគាត់អាចរស់នៅស្រួលនៅពេលដែលអត់មានម្ដាយក្មេកគាត់គ្រាន់តែយកកូនមកដើម្បីម្ដាយខ្លួនឯងមើលក៏បានដែរឥឡូវសួរថាបើសិនជាលែងបងអាចបានអីអត់អានឹងតាមផ្លូវច្បាប់ខ្ញុំមិនដឹងថាពេលដែលបងឡើងទៅតុលាការទៅតើគេអាចនឹងកាត់អីឲ្យបងខ្លះខ្ញុំមិនដឹងទេចាប៉ុន្តែបងមានកូនចំណងកូនហ្នឹងឯងគឺប្តីគាត់ត្រូវតែផ្ដល់អាហារកិច្ចដើម្បីឲ្យកូនឯងហើយបើសិនជាប្តីរបស់បងគាត់រៀងធូរធារដែរគាត់មានប្រាក់ខែដែរប្រាក់ខែគាត់ទូទាត់ដែរគាត់រៀងប្រាក់ខែក្រៅដែរខ្ញុំជឿថាតុលាការគេនឹងផ្ដល់សិទ្ធិនៃការចិញ្ចឹមកូនឲ្យទៅបងឲ្យព្រោះកូនរបស់បងអាចនឹងនៅទូទូអញ្ចឹងណាអញ្ចឹងបើបងយកអាហារកិច្ចពីប្តីមកចិញ្ចឹមកូនខ្ញុំចង់ផ្ដល់ការប្រឹក្សាថាកុំយកជាប្រចាំខែបើយកជាកញ្ចប់ទិញមកកញ្ចប់ឲ្យដើរចាញ់ហ្មងបងបើសិនជាអាចអារឿងរបស់ទ្រព្យផ្ទះរឿងអីបើមានកម្លាំងយើងទេយើងធ្វើខ្លួនឯងឲ្យមាន credit ណាមានថាបើសិនជាអត់មានកម្លាំងយើងផងហ្នឹងបើចង់ឲ្យមានតម្លៃខ្ញុំថាដិតចិត្តត្រូវតែចាញ់ហ្មងតែបើតាមច្បាប់បងមានកូនឯបែបហ្នឹងហើយទ្រព្យសម្បត្តិដែលមានហ្នឹងក្រោយរៀបការប្រហែលជាអាចបានមកបងខ្លះតែខ្ញុំមិនដឹងថាបានអីព្រោះតាមច្បាប់យើងក៏អត់សូវយល់ជ្រៅពីរឿងបញ្ហាហ្នឹងដែរណាតែបើសិនជារឿងកូនអានឹងដឹងតែបានឯរឿងអាហារកិច្ចចិញ្ចឹមកូនមកឲ្យបងហ្នឹងហ៎ហើយពេលដែលបងចេញពីប្តីមកចង់ឲ្យបងមានការងារធ្វើព្រោះនៅពេលដែលបងអត់មានការងារធ្វើគេហៅថារស់ដោយសារដង្ហើមគេឲ្យដកមករស់ទៅបើគេរឿងត្បិតត្បៀតទៅមានអារម្មណ៍ថាពិបាកចិត្តទៅតឹងចិត្តទៅចាហើយនៅពេលដែលយើងអត់មានការងារធ្វើគឺមានអារម្មណ៍ដូចនៅក្នុងតឡោកចឹងចាចាំមើលតាគេឲ្យគេមិនឲ្យហើយចាំមើលថាគេប្រាប់អីធ្វើតាមគេអានេះទៅបីគេធ្វើបាបមិនក៏មិនហ៊ានដល់ចេញពីគេចាអត់ហ៊ានទេពួកគាត់ថាបើអស់ពីគេទៅអត់ដឹងបានលុយពីណាចាំកូនតែឥឡូវគាត់ហ៊ានហើយចាឥឡូវគាត់ហ៊ានហើយគាត់ហ៊ានទេប៉ុន្តែនឹងឲ្យបើបងដាក់ចិត្តថាហ៊ានហើយសំខាន់ពេលចេញទៅត្រូវការងារធ្វើបងតែបើថាសួរថាចេញទៅបានអីគេខ្លះអានឹងយើងអត់អាចអត់អាចដឹងបានគាត់មានទ្រព្យរួមមួយគ្នាអត់ចាំមិនសួរនឹងថាផ្ទះឲ្យដីដែលប្តីគាត់ដាក់ឈ្មោះនេះបន្ទាប់ពីការហើយឬក៏មានមុនការអានេះតែគាត់អត់តមកបញ្ជាក់យើងបើមានក្រោយការមានអ្នកបងអាចមានសិទ្ធិទៅបីជាអត់មានឈ្មោះគាត់ក៏ដោយខ្លះណាត្រូវគេចាព្រោះផ្ទះឲ្យដីដាក់ឈ្មោះប្តីទាំងអស់ហ្នឹងចាំមិនថាយើងអត់សូវយល់ច្បាស់ពីរឿងច្បាប់នឹងដែរតែបើដល់រឿងកូននឹងបានឯហារកិច្ចចុះចា៎សូមប្រិមត្តចូលរួមមែនបងចាំតិចចា៎ហ្នឹងហើយនេះសូមសំណួរពីខាងប្រិមត្តរបស់យើងមួយសិនតែគាត់តេតងមកសុំសួរបន្តិចគាត់ថាគាត់រៀបការមួយប្តីរបស់គាត់ហ្នឹងគាត់បានកូន2ហើយគាត់មានបញ្ហាមួយគ្នាហ្នឹងគាត់ទំលែងលះគ្នាសលុចគាត់ថាគាត់លែងលះគ្នានេះក្នុងម្លងខែ10នេះហើយគាត់ថាដែលមានបញ្ហាមួយគ្នាហ្នឹងគឺប្តីរបស់គាត់របៀបថាការងារអីអត់សូវស្វះស្វែងបើសិនតែមានការងារមួយគឺនៅតែមួយហ្នឹងចាដល់ពេលការងារនឹងកន្លែងនឹងអស់អីធ្វើដើរផឹកដើរស៊ីអញ្ចឹងទៅអត់មានជួយប្រពន្ធជួយកូនអីអញ្ចឹងណាអត់ប្រយោជន៍ចាអាហ្នឹងហើយដល់ពេលឆ្លោះគ្នាគាត់លែងលះគ្នាហើយឥឡូវហ្នឹងលែងលះហ្នឹងកូន2ហ្នឹងមិននៅខាងគាត់ព្រោះពួកគាត់ក៏អត់មានតាសិវិលមានអីទេអញ្ចឹងលែងលះសម្រួលត្រឹមភូមិឃុំអីអញ្ចឹងទៅហើយគាត់ថាកូន2ហ្នឹងមិននៅខាងគាត់ស្រាប់តែឥឡូវហ្នឹងប្តីរបស់គាត់ហ្នឹងមកទារលុយពីគាត់ហ្នឹង1500ដុល្លារមុនលែងលះថ្លៃអីចាថាព្រោះគាត់ថាមុនពេលដែលគាត់លេងគ្នានឹងបងស្រីគាត់យកឈ្មោះគាត់នឹងតែខ្ចីលុយធនាគារពួកគាត់ថាគាត់បើកកន្លែងលក់គ្រឿងកោបអីចឹងណាខ្ចី3000ហើយឡើយប្តីនឹងថា3000ហ្នឹងឲ្យគាត់ពាក់កណ្ដាលមកចាហ្នឹងហើយហើយក៏ប្រាប់ថាចុះសងណាគេជួយសងគាត់ថាគាត់សងគេបាន2ខែលុយហ្នឹងឥឡូវប្តីនឹងមកទាពាក់កណ្ដាលឥឡូវបើទាពាក់កណ្ដាលជួយសងពាក់កណ្ដាលអត់ហ្នឹងឥឡូវគាត់សួរហើយក៏ប្រាប់ថាបើតាមច្បាប់តើគាត់ក៏ថាពេលប្តីគាត់ទៀនហ្នឹងគាត់ថាឆ្លោះប្រកែកគ្នាដែរគាត់ថាឆ្លោះប្រកែកគ្នាដែរហើយគាត់ថាអត់មានរកស៊ីចិញ្ចឹមកូនស្អីផងហើយលុយឈ្មោះគាត់អ្នកខ្ចីហេតុអីក៏ឯងមកត្រូវទៀលុយហ្នឹងអីអញ្ចឹងណាតែប្តីនឹងឆ្លើយថាអត់ដឹងទេធ្វើម៉េចឲ្យតែបាន1500មកគាត់ឥឡូវហ្នឹងគាត់ចង់សួរថាតើសម្រាប់ផ្លូវច្បាប់គេគិតមិនវិញតើប្តីរបស់គាត់ហ្នឹងមានសិទ្ធប្តឹងទាមទារលុយហ្នឹងដែរអត់ហើយកូនហ្នឹងអាចនឹងបានតែប្តីនឹងអត់ចាអើយយើងច្បាប់ទៀតហើយចាឈ្មោះអ្នកណាអ្នកខ្ចីអ្នកនឹងអ្នកសងតែបើសិនជាគាត់ច្បាស់ថាគាត់អ្នកខ្ចីហើយបើប្តីគេមកទៀនពីម្ដងហីថាឈ្មោះនឹងឈ្មោះណាគេមិនឈ្មោះរួមអត់គាត់ថាអត់ទេគាត់ខ្ចីតែឯងទេឈ្មោះគាត់ហើយគាត់ថាលុយនឹងគាត់មលួសគេបាន2ខែហីគាត់ខ្ចីតនីគេរបៀបសងមលួសមលួសណាហើយគាត់ថាគាត់តែមិនសងគេបាន2ខែហើយលុយនឹងគឺគាត់យកមកបើកន្លែងរស់ស៊ីតាមប៉ាត់ទៅបើសិនជាប្តីគាត់មកទៀនទាវាអាចនឹងមួយទៀនទាដោយសារចង់ឲ្យបងនឹងហៅដំណោះតលឲ្យគាត់
តែប៉ាត់គាត់ដឹងថាបងប្រកាសជិះមិនអោយគាត់ឯង 1500 ហ្នឹងបើមិនអោយចឹងបាច់លែងគ្នាវាអាចនឹងជាឱកាសមួយសម្រាប់ប្តីឬថាមនុស្សប្រុសគេហៅថាអឺអារឿងកិត្តិយសមុខមាត់ហ្នឹងវាសំខាន់ណាស់បងមនិតតែប្រុសខ្លះចោលសៀតសុតអឺណាងាយចាបើសិនជាដូចបងមនិតនិយាយហាឥឡូវចោលមកសៀតហើយឯងចេញទៅហើយមិនដឹងហើយធ្វើម៉េចឲ្យតលុយឯង1500ឥឡូវសួរវិញថា1500បើឯងចុះឯងមានលុយចេញជួយសងខ្ញុំប្រាក់កដាម្នាក់រាល់ខែអត់ចុះអត់តែប្រុសគាត់នេះមិនចូលលក្ខណៈថាមនុស្សប្រុសស្រឡាញ់កែឈ្មោះស្រឡាញ់កិត្តិយសអត់មានលុយ100មួយរៀលឲ្យប្រពន្ធចាំកូននេះមិនទាលុយពីគេថែមទៀតហ្នឹងហើយសិតតែមកតវ៉ាមកសួរថាចុះលុយ3000ហ្នឹងយកតាណាមិនចែគាត់ពាក់កដាលមកបើច្រឡែងគ្នាគាត់និយាយអញ្ចឹងហើយបងស្រីគាត់ថាអញ្ចឹងលុយហ្នឹងខ្ចីហ្នឹងឈ្មោះគាត់ឲ្យកូនគឺគាត់អត់មានបានទៀមទីអាហារកិច្ចសំបីតែ100មួយរៀលហើយគាត់ថាប្តីរបស់គាត់នឹងអត់ការងារធ្វើនឹងយូរហើយគាត់ថារៀនចប់សាសំណងស៊ីវិលខាងវិស្វករអូនមែនលេងសើចធម្មតាណាអត់កន្លែងការងារមួយនឹងក៏ប្រាប់ថាបែងទៅរកកន្លែងការងារផ្សេងទៅព្រោះយើងវាមានចំណេះមានអីអញ្ចឹងណាអត់ជក់តាប្រៃផឹកតាស្រាអឺមិនដឹងថាគាត់ក្លោកខួរដឹងគាត់រៀនពេកចេះអត់ទេមនុស្សរៀនពេកមានបញ្ហាសិលុចអ្នកខ្លាំងចាហើយសំណងស៊ីវិលមិនមែនមានមនុស្សមិនថាចង់រៀនចេះតែរៀនចាប់បានទេតើតែប្រកែអាហ្នឹងអញ្ចឹងផ្លាច់ប្តីគាត់មានរៀនជ្រុលដល់ពេលរៀនជ្រុលទៅចាទៅអក់សើចាំតែខ្ញុំនិយាយហ្នឹងថាអាចេតនានៃការនិយាយរបស់គាត់មកគាត់ចង់បានលុយប៉ិតប្រកាសឬក៏គាត់អត់ចង់លែងព្រោះគាត់អាងខ្លួនឯងថាអញរៀនចប់ប៉ុណ្ណឹងដែរបើឲ្យតែលែងប្រពន្ធក្នុងលក្ខខណ្ឌថាអាក្រក់មើលទៅចឹងគាត់ក៏ទៀមទាបើប្រពន្ធមិនឲ្យទេមានណាមិនបាច់លែងគ្នាទេតែបើសិនជាលែងហើយហើយណាថ្ងៃចាំបើសិនជាគាត់លែងគ្នាហើយចាំបាន1500ណាឥឡូវសួរថាចាញ់អត់ជួយចាញ់គ្នាអត់ឥឡូវបើខ្ញុំយកមកខ្ញុំយកដើមមកស៊ីបែងចាំបាន1500អូខេឥឡូវឯងធ្វើកិច្ចសន្យាមួយខ្ញុំមកឲ្យ1500តែដល់ពេលដល់ខែឯងត្រូវជួយចាញ់សងតែសំខាន់ដល់ខែជួយចាញ់សងមែនអត់បើអត់មានជួយចាញ់សងឯងបាច់យក1500ហ្នឹងចាឬក៏អញ្ចេះទៅធ្វើមកគាត់មួយគាត់គាត់ទៅប៉ឹងដល់ណាប៉ឹងទៅចាបើប៉ឹងគាត់ប៉ឹងចង់ឲ្យហាអញ្ចេះអានេះបើកំណត់ខ្ញុំហ៎បើសារគាត់ប៉ឹងកាន់តែទៅលើមិនឯងកាន់តែឈ្នះចាព្រោះនេះប្រពន្ធគេអត់ទៀមទីអាហារកិច្ចផងនៅមិនសុកចាប៉ឹងទៀតបាយបានអាហារកិច្ចដើរតាមក្រោយគេទៅបងអញ្ចឹងក៏បើគាត់ចង់ប៉ឹងដើរតាមក្រោយគាត់ទៅឲ្យគាត់រកប្រមូលផលតាមព្រោះអីមកប៉ឹងទៅយើងចាំតាដើរក្រោយទៅបានហើយតោះសម្រាប់36អូនចាហ្នឹងឯងប្រិមិត្តសុំសម្រាប់ឯងដឹងលូដោស្អីចាប្រកាសលេខទៅត្រូវការទិញអីទេមកហ្នឹងមកសប៊ូដូនតាក៏មានប្រេងដូងឆាក៏មានប្រេងដូងផឹកក៏មានដែរចានេះសប៊ូដូនតាប្រិមិត្តណាមកប្រអប់វានេះគឺមាន10ដុំនៅក្នុងណានៅក្នុងហ្នឹងតម្លៃវា 50,000 តែបើសិនជាប្រិមិត្តដែលគាត់ទិញរីរាយមួយដុំគឺតម្លៃ 5,500 បញ្ជាក់ហើយប្រិមិត្តទិញ10ដុំទៅចំណេញចាបើចុះបាន 5,000 ហើយហ្វ្រីសេវាកម្មទាំងជូនឲ្យទៀតចឹងសប៊ូដូនតាដែលល្អសម្រាប់សុខភាពស្បែកប្រិមិត្តដោះអានេះទៅគឺវាជ្រះក្អែលស្អាតបានល្អហើយដោះមុខក៏បានដោះខ្លួនក៏បានយកទៅកក់សក់យូរយូរកក់ម្ដងក៏បានដែរវាជួយកម្ចាត់ណាប្រេងអ្នកដែលគាត់មានសក់របស់គាត់អាសាឡើងប្រេងឬក៏ពេលខ្លះហ្នឹងអត់មានកែអត់មានអីតែវាអាសាល្មោះអាសាអីចឹងណាកក់សមូដុនតាតែហាកក់ដំបងដំបងវាអាចសក់រៀងរឹងបន្តិចតែបាត់ល្មោះបាត់ប្រេងចឹងបាត់មែនតើណាប្រិមិត្តចឹងអាចតេតងមកទិញសប៊ូហើយភ្ជាប់ជាមួយប្រេងដងឆារបស់យើងផងប្រេងដងដែលធ្វើពីដងធម្មជាតិពីដូនពីតាពីបពែបរោះយើងមកអត់មានប៉ះពាល់ដល់សុខភាពអត់មានអាសាធាត្រាំងស្វែតអីទេប្រិមិត្តបើយើងអញ្ចឹងមិនសិនត្រូវការតាក់តងកំងទិញលេខទូរស័ព្ទរបស់កញ្ញាលុច0932500 0932500និងតាក់តងមកកាសលេខទូរស័ព្ទរបស់មនិតក៏បានដែរចា0929232424 0929232424អរគុណសឹមសម្រាប់មួយត្រាក់តូគូបូតាបរិការទូរស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012 809 721រូបមន្តសម្បត្តិរបស់ស្ត្រីដែលជឿជាក់អគុណជាមួយនឹងបញ្ហារបស់ស្ត្រីបបាត់ក្លិនធ្លាក់សរនិងជួបបន្ទុកពីមាសនោះគឺ Lady Secret Serum Storm ជាជម្រើសដ៏ល្អនិងឆ្លាតវៃសម្រាប់កិច្ចការឋានរបស់លោកអ្នកបញ្ហាក្លិនមាត់ស្រីវថ្មិញថ្មិញមានកំណកកំបោរឈាមតាមអញ្ចាញថ្មិញឈឺថ្មិញនិងរាគស៊ីថ្មិញមានដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកថ្មិញមកជូឡាអាចជួយលោកអ្នកបានថាមកថ្មិញមកជូឡាជាអ្នកឯកទេសបំបត្តិក្លិនមាត់
ថែមដល់ថ្មីមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភីមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ថ្មីរបស់លោកអ្នកដូចជាអាការៈស្រីថ្មីឈាមតាមមិនចាញ់ថ្មីរាគស៊ីថ្មីឈឺថ្មីធំក្លន់មាត់និងធ្វើឲ្យថ្មីសោះបែបធម្មជាតិដូច្នេះលោកអ្នកអាចកម្មង់ទិញបានតាមរយៈលេខទូរស័ព្ទ02-81-66-71-070-85-70-097-98-733មានថ្នាំដុតថ្មីមកជូឡាណាផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកកងហ្វូឡុងបរិខាទ្រស័ព្ទដៃឈានមុខគេនៅកម្ពុជាម្សៅទឹកដោះគោ From Baby ជាជម្រើសល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ012